ខ្ញុំធ្លាប់ស្ដាប់រឿងសិទ្ធិបតម្នាក់សិទ្ធិបតហ្នឹងគាត់និយាយថាសាច់គប់មិនល្អអត់រៀនសូត្រអីទេគាត់គិតតែពីរឿងសុបាយសុបាយទៅម៉ែឪហ្នឹងមានទ្រព្យច្រើនណាស់80កោតនឹងចាយយ៉ាងម៉េចទូលអស់ទេគាត់ថាចាយធម្មតាប៉ុន្តែដល់គាត់នឹងខ្សែគប់បាប្រមិតច្រើនទៅអស់ប្រាក់អស់ទ្រព្យនឹងទៅរហូតដល់សុំទានហើយមិនត្រឹមតែសុំទានទេតែធ្វើចោលទៀតគេចាប់បានទៅមាននាងម្នាក់ហ្នឹងធ្លាប់ស្គាល់គ្នាតកោសថៃដូចគ្នាក្រោយមកអ្នកប្រុសហ្នឹងគេថាធ្លាក់ខ្លួនទៅប៉ុន្តែអ្នកស្រីហ្នឹងគេនៅចាំញៀនសុលសាយ៉ាងអណិតនឹកឃើញថាដឹងបានអីត្រូវគេចាប់យកទៅកាត់កកអញ្ចឹងក៏យកនំសម2ទៅទឹកមកផ្ទាល់យកទៅឲ្យហូបមុននឹងដាច់ខ្យល់ណាមិននឹងគេកាត់កកចឹងទៅគាត់ដឹងគាត់នឹកឃើញថាព្រះមហាមោគលាននឹកឃើញថាបរោះហ្នឹងមានអបនិស័យអញ្ចឹងក៏ទៅបិណ្ឌបាកន្លែងបច្ចិឃាតកន្លែងគេសម្លាប់មនុស្សទៅបិណ្ឌនៅហ្នឹងគាត់ហ្នឹងក៏ថាមកលេបសំទៅឲ្យដាច់ខ្យល់ក៏តែលេបទីអីអញ្ចឹងដាក់បាតលោកផងទៅយកនំសមហ្នឹងដាក់ប្រគេនព្រះមោគលានព្រះមោគលានលោកអត់ទៅឆានណាទៅឆាននៅនឹងម្ដងបីញ៉ាំងសទ្ធីអីបោះបរោះហ្នឹងមានកម្លាំងខ្លាំងលោកឆានហើយចឹងទៅលៀងដៃឲ្យទឹកនឹងហើយក៏មុនហោះទៅបាត់ទៅចឹងទៅគាត់ហ្នឹងបានបនច្រើនហើយបានបនច្រើនហើយបនរៀបនឹងស្លាប់រៀបស្លាប់ប៉ុន្តែវាទាស់តែចិត្តគាត់នឹងវាច្បោកច្បល់ច្បោកច្បល់នឹងចិត្តជាកុសលឬអកុសលអកុសលវាដឹកឃើញនាងយកសំសងមកឲ្យនោះគេនឹងស្អាតកូនសិទ្ធិស្អាតណាស់ណាដែលជើងគេក៏សាឡូនស្អាតតែដឹកឃើញមុខគេរហូតអញ្ចឹងអបនជាតបនហើយប៉ុន្តែបាបហ្នឹងវាចេះតែមកដែរវាមកស៊ីបនក្រឹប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 ញ៉ាំទៅដាច់ខ្យល់ដាក់មកកបិតពឹបដាច់ផឹងទៅស្លាប់ទៅត្រូវទៅកើតតាវតង្គអំណាចនៃជ្រះថ្លានឹងព្រះមហាមោគលានហ្នឹងប៉ុន្តែបនដែលស្អាតថាបាបដែលនឹកគេនោះពីទួលោភៈអញ្ចឹងនេះអកុសលក្នុងភពនឹងឯងវិចោទៅស៊ីបនតបៀតបៀនបនឲ្យមានកម្លាំងថយមកមកកើតត្រឹមរកទេវតាចាតមហាឃើញមិនតិចមិនតិចទេណាខុសគ្នាពកដាស៊ីបនអស់លេងនឹងចឹងរឿងនឹងចឹងបនហ្នឹងមិនអាចទៅរៀបរៀងពួកកម្លាំងពេលហ្នឹងខ្លាំងណាបនដែររៀបធ្វើរៀបស្លាប់ដែរធ្វើរៀបពេលស្លាប់នឹងឯងជាមួយនឹងព្រះមហាមោគលានដែលជាព្រះអរហន្តទៅទៀតនោះ
លោកមានគុណដ៏ធំចឹងប៉ុននឹងធំណាស់ដែលគាត់ធ្វើចោរកម្មធ្វើអីមកបាបនឹងវាអត់មានកម្លាំងដូចប៉ុនពេលនឹងទេប៉ុននឹងមានកម្លាំងគ្រាន់តែស្លាប់ពឹបយោងទៅប៉ុន្តែយើងវាមិនឈ្នះបាបវាជួយទាញមកណាវាត្រូវដល់ជាន់ទី2វាទាញទម្លាក់មកត្រឹមជាន់ទី1អាហ្នឹងកុំមើងងាយបាបណាវាបាយយើងឈ្នះក៏វាដាក់ម្ដាយដែរណាតតិចដែរអាហ្នឹងចំណុចទី2ហ្នឹងយល់ណាណាហ្នឹងបៀតបៀនចឹងហ្នឹងចឹងប៉ុណ្ណឹងថ្ងៃហ្នឹងយើងរៀនពីឧបបៃលកកម្មណាប្រការទី2ហើយសប្តាហ៍ក្រោយប្រការទី3ហើយសប្តាហ៍ក្រោយទៀតអរៀនទៀតទេចូលទៅឥណ្ឌាសិនចាំទៅប្រហាត់នៅឥណ្ឌាទៀតណានៅក្នុងបជាដក1ឈ្មោះសត្តិកុម្ភៈជាដកសត្តិហ្នឹងគឺសត្រាវុធមានដាវមានកបិតលំពេងស្នោជាដើមណាសត្តិហ្នឹងកុម្ភៈហ្នឹងបើថាកំណោឬក៏កុំកំណោណាកន្លែងគេកោដាវលំពេងហ្នឹងអាកុម្ពៈណែគុមោចិនបោណែសត្តិកុម្ពៈជាដកមានរឿងដំណាលពីរឿងភិក្ខុទេវតនភិក្ខុទេវតនលោកពមៀលថ្មទម្លាក់លើព្រះអង្គនៅភ្នំរាជក្រឹត្យញាតញោមទៅទៅឃើញកន្លែងនឹងទម្លាក់ថ្មមិនអីមិនណែអញ្ចឹងទៅក្រោយមកក្នុងការនោះព្រះអង្គត្រូវរបួសជើងគាត់តែពងជើងឯងពងប្របាទេមិនរហូតដល់លបាយឈាមឯងអត់ទេព្រោះមកទួសរីរៈរបស់ព្រះអង្គហ្នឹងគឺអត់មាននរណាម្នាក់ដែលមានចិត្តអាក្រក់ធ្វើឲ្យព្រះអង្គអាលាត់ស្បែកឯងមិនចាំទៅធ្វើឃាតព្រះអង្គហ្នឹងសំបីតែអាលាត់ស្បែកហ្នឹងក៏មិនមាននរណាដែលមានចិត្តបាបធ្វើដែរប៉ុន្តែបើមានចិត្តបន់អាចធ្វើបានព្រះអង្គគង់នៅវត្តជីវកម្មប្រវត្តិហ្នឹងណាជីវកម្មវត្តហ្នឹងចុះពីរាជគ្រឹះមកដល់ហើយវត្តនឹងអាចចុះពីកិច្ចកោតចុះមកគឺវត្តជីវកម្មប្រវត្តិនៅជើងភ្នំរាជគ្រឹះនៅលើភ្នំហើយក្រោយមកព្រះអង្គទៅគង់នៅក្នុងគុហាមួយឈ្មោះមាតកុឆេគុហានឹងមាតកុឆេនៅក្នុងមគ្គទាយវិហារចង្ការនោះពេទ្យជីវៈណាពេទ្យជីវៈពេទ្យជីវៈហ្នឹងគាត់ទៅយកកបិតជាឡើងជួមឡើងជួមបបាទព្រះអង្គឈាមខ្ទុះអញ្ចឹងណាវាកកអត់មានលាត់មកមែនប៉ុន្តែវាកកនៅក្នុងនឹងឈាមអញ្ចឹងគាត់ជាយកឲ្យស្អាតអញ្ចឹងតែណាគោរពព្រះអង្គណា
អាចធ្វើបានអត់មានបាបទេណាអាចជាសាច់នឹងព្រះអង្គបានអត់មានបាបបែរជាបានបុណ្យដល់ទេវទត្តមិនទាំងឲ្យលាត់ស្បែកផងប៉ុន្តែណាណន្តរិកាមកធ្ងន់ណាឧបធម្មគិតមើលទេវទត្តធ្វើខាងសង្កភេទផងធ្វើលោហិតបាទផងពីរធំធំប៉ុន្តែសង្កភេទដើរតួជាអនកកម្មដល់ទៅលោហិតបាទឧបធម្មអកកម្មឧបធម្មបាបនឹងឲ្យមានកម្លាំងកាន់កាន់តែខ្លាំងព្រះអង្គគង់នៅក្នុងមតកុឆេកុហាមានភិក្ខុសង្ឃចោមរោងច្រើននៅក្នុងកាលនោះភិក្ខុទាំងឡាយសន្ទនាគ្នាថាភិក្ខុទេវទត្តមិនល្អហើយមកបរិស័ទរបស់ទេវទត្តនឹងក៏មិនល្អដែរអត់ល្អវិស័យមិនល្អយ៉ាងហ្នឹងសែបគប់បកលណាទៅអញ្ចឹងតែព្រះអង្គក៏ត្រង់គង់គេរៀបចំកន្លែងព្រះអង្គគង់ទៅអង្គថាឡើយទៅគង់នៅក្នុងមតកុឆេកុហាទៅវិទលាយបន្តិចនៅទីនេះចង្អៀតចឹងទៅព្រះអង្គក៏សំដែងរឿងទេវទត្តដែលមានបរិស័ទមិនល្អដូចគ្នានឹងព្រះអង្គសំដែងអំពីរឿងសតិកុម្ពជាដកនឹងឯងនឹងកាលនោះពរិជាព្រះបាទបញ្ចាលៈព្រះបញ្ចាលៈគ្រប់គ្រងរាជសម្បត្តិនៅក្នុងនគរពារាណសីបាទបញ្ចាលៈនឹងក្នុងកាលនោះមានភ្នំមួយនឹងមានចៅនៅលើកំពូលភ្នំចៅ500នាក់ហើយនៅខាងជើងភ្នំខាងក្រោមហ្នឹងមានភ្នំហ្នឹងមិនធំទេតូចតែតែនៅខាងក្រោមកន្លែងគុំនៅរបស់តាបោះទាំង500អង្គហើយនៅនឹងក្បែរហ្នឹងមានសត្វសេកសវៈបោតកៈសវៈបោតកៈទើបញាស់បានចេះហើចេះអីតិចតិចហ្នឹងប្របួលគ្នាហើពីរសត្វហ្នឹងពីរសវៈបោតកៈពីរក្បាលហើលេងជាមួយគ្នាពីរអ្នកបងប្អូនជួនជាពេលហ្នឹងខ្យល់ភ្យុះកំបុតដបងមកប្រគួយសវៈបោតកៈទាំងពីរនឹងប៉ើងទៅណាប៉ើងទៅលើអញ្ចឹងទៅវាបែកគ្នាសវៈបោតកៈមួយទៅធ្លាក់នៅនឹងកំណោដាវលំពេណាគេកោដាវទៅធ្លាក់លើអាកំណោដាវគេហ្នឹងហើយសវៈបោតកៈមួយទៀតទៅធ្លាក់នៅលើសួនផ្កាលើផ្កាដែលជាកន្លែងនៅរបស់តបោះអានេះពួកចៅឃើញសេកទៅរើសយកទៅចាំដាក់ឈ្មោះថាសតិកុម្ពៈសវៈបោតកៈហើយដល់ទៅ
សេកមួយទៀតដែលធ្លាក់ទៅលើគុំផ្កាតបោះយកទៅចាំយកទៅចាំទៅក៏ដាក់ឈ្មោះថាពុបផៈណាពុបផៈបរសុនឹងបជាផពុបផៈគុំពៈសុវៈបោតកៈពុបផៈគុំពៈសុវៈបោតកៈឈ្មោះគេព្រោះវែងឈ្មោះថ្មវែងខ្ញុំចាំមើលថ្ងៃណាថ្មអានឈ្មោះខ្លួនឯងឲ្យដឹងម្ដងវែងចង់មកជួមកខ្សែគេថែមឲ្យរហូតណាថែអីណាណៃងាចិត្តប្រហែឈ្មោះស្ដាច់អឺចឹងទៅនៅណាសត្វទាំងពីរហ្នឹងមួយទៅនៅជាមួយចៅចេះតែរឿងលួចទេចៅគេបង្ខាត់ពីដើរលំពេងកាប់សម្លាប់លួចប្លន់អីយ៉ាងទៅហើយដល់លសេកពុផៈហ្នឹងក៏ទៅនៅជាមួយតបោះហ្នឹងចេះតែរឿងធរអាយ៉ាងទៅនៅណាចេះហ្នឹងណាខ្ញុំដឹងហើយរឿងហ្នឹងប្រົບរឿងសែបគប់ធ្លាប់ស្ដាប់រឿងហ្នឹងអត់ណែចាំមើលពិសដាហ្នឹងយ៉ាងម៉េចប្រុសណាស់ប្រុសរឿងហ្នឹងតែចាប់រឿងហ្នឹងទៅនិយាយពីរឿងកណោគេគេយំអោបគ្នាមកជានឹកឃើញរឿងកណោកណោផ្សេងទៀតណាថ្មតែដឹងតែអានបានពាក្យកដាហ្នឹងមើលទៅដូចកំសត់បន្តិចអស់សំណោចបន្តិចបែកគ្នាមកយកសោះយំអោបគ្នា700ឆ្នាំគូយ៉ាប្រយ័ត្នម៉េមិនចាប់ពីរឿងហ្នឹងទៅនិយាយពីរឿងហ្នឹងឡាញ់គ្នាអីបើម្លឹងណាបែកគ្នាមកយប់សោះហ្នឹងតែឥឡូវនិយាយរឿងសេកយើងឯណេះណារស់នៅយ៉ាងទៅពេលមួយពរាជាពរាជស័យហ្នឹងលោកទៅនាំបរិវារនាំអីទៅបរបាញ់សត្វចូលចិត្តបាញ់សត្វទៅទៅក្នុងឧសៀនក្នុងឧសៀនទៅអ្នកណាឲ្យសត្វនឹងរួចអ្នកនោះត្រូវវិន័យចឹងទៅពួកអាមាត្យទាំងអស់ហ្នឹងគេពោជុំវិញហើយឲ្យព្រះជានៅមកកន្លែងគុំព្រៃមួយហើយគេនៅគុំគុំគុំយ៉ាងទៅហើយគេសញ្ញោគ្នាឲ្យប្រអើល្មិចឲ្យសត្វនឹងរត់ទៅខាងព្រះជាអញ្ចឹងគេសញ្ញោគ្នាពឹបគេផ្ទះដៃភពទៅសត្វនឹងវាភ័យរត់មិនដឹងទៅណារត់រោព្រះជាប្រាច់បឹបទៅបាត់ទៅព្រះជានឹងទប់អត់តាន់ណាទប់មិនតាន់អញ្ចឹងទៅគេសើចអីមិញរត់ទៅខាងណាមិញរត់ទៅខាងណាគេនិយាយឌឺណាថាដឹងទៅខាងណាទេមិញសង្ស័យទៅតាណាទេមិញហ្នឹងគេឃើញគ្រប់គ្នាអញ្ចឹងណាអញ្ចឹងទៅរាជានឹកឃើញគេនិយាយឌឺឲ្យហើយគេសើចចំអកឲ្យយើងហើយហៅនីសារថៃបរទេសយើងឡើងជីកដេញមកដេញសាប់ហ្នឹងម្ដងឡើងទេសទៅហ្មងសេះលឿនដេញតាមសត្វដេញអត់តាន់ដែរដេញតាន់
ចឹងទៅក៏ទៅសម្រាកនៅនឹងក្រោមដើមឈើមួយដែលជាទឹកដីរបស់ពួកចៅរបស់ពួកចៅជួនជាពេលហ្នឹងចៅអត់នៅចៅទាំង500នាក់ហ្នឹងនឹងគេរវល់ទៅណាថ្ងៃហ្នឹងពួកចេញលួចបាត់ហើយចេញធ្វើការងាររបស់គេណាបើធ្វើអត់លុយចាយអញ្ចឹងគេមានការងារគេដែរនៅសល់តែសត្វតិកុម្ពៈសវៈបោតិកៈហើយនឹងចង់ភៅចង់ភៅចង់ភៅលេចឈ្មោះបាត់ហើយឈ្មោះគេវែងវែងពេកបាទបាទណែហ្នឹងហើយមិនដឹងឃើញទេអត់ណាណែចង់ភៅកំពុងតែធ្វើមហូបធ្វើអីទុកឲ្យចោលអញ្ចឹងណាគេមានចង់ភៅរបស់គេដែរណាចោលអញ្ចឹងសេកហ្នឹងគេហៅទៅវាឃើញបរិជាកំពុងតែផ្ទំបរិជាហ្នឹងអស់កម្លាំងពេកឲ្យគេយកកំរាលពីលើទេសមកយកមកក្រាក្រោមដើមឈើក្រាទៅហើយផ្ទំទៅឲ្យនីសាថៃច្បាច់ជើងបាច់ច្បាច់បាច់លក់ទាំងពីរនេះរាជាក៏លក់នោះក៏លក់ក៏ប៉ុណ្ណឹងរាជាលក់ភ្ញាក់លក់ភ្ញាក់មិនទៅដល់សេកគេឃើញគេឃើញរាជាអញ្ចឹងអូមករាជានេះមកយើងនឹងសម្លាប់រាជាហើយនឹងយកនៅគ្រឿងអលង្ការរបស់រាជាអញ្ចឹងទៅគេហៅហៅបកវឹងទៅវិញទៅប្រាប់ចុងភៅប្រាប់ចុងភៅណាចុងភៅហ្នឹងឈ្មោះបតិកោលំពៈបតិកោលំពៈចុងភៅហ្នឹងក្នុងការនោះព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងសិនព្រះអង្គសម្ដែងព្រះអង្គពោលប្រាភិក្ខុទាំងឡាយណាព្រះអង្គពោលនៅអីអ្នកមត្តកុឆេណែព្រះអង្គពោលថាមហារាជដូចជាព្រានមរិតជាបកគោប្រសាលើរត់របស់អ្នកដែនបัญចាលៈបានយាងទៅជាមួយនឹងសេនាសាបសូនចាក់ពួកគេតាមអត់តាន់បររទេសនឹងលឿនពេកចូលទៅកាន់ព្រៃបានឃើញស្រុករបស់ពួកចៅនៅក្នុងព្រៃនោះសាបសេកហើយចេញអំពីស្រុកនោះហើយក៏និយាយនៅសម្ដីអាក្រក់ថាបរិជាជាបរោះកំឡោះបរិបោដោយពិហណៈមានកណ្ដុលដល់រលីងមានព្រះអុណហ័យអុណហ័យស័កញាតិយមស្គាល់ណាថ្ងាកបាំងកបាំងណាមកកត់គេណាដល់ក្រហមច្រាល្អរុងរឿងដូចជាព្រះអាទិត្យក្នុងវេលាថ្ងៃឥឡូវនេះព្រះរាជាព្រមទាំងនាយសារថីនឹងដេកលង់លក់ក្នុងវេលាថ្ងៃត្រង់ហើយបើដូច្នេះយើងនឹងយកគ្រឿងប្រដាប់ទាំងពួងរបស់ព្រះរាជានេះដោយរហ័សឥឡូវនេះស្ដាច់ព្រមទាំងនាយសារថីដេកលក់ក្នុងទីស្ងាត់ដូចជាកណ្ដាអាត្រៀតយើងនឹងយកសម្ពុតកែមណីនិងកណ្ដុលឲ្យនោះសម្លាប់រួចយើងក្របដោយមេឈើណែតែនិយាយប្រាប់និយាយប្រាប់ចុងភៅណែបតិកោលំពៈបតិកោលំពៈប្រាប់ចុងភៅអញ្ចឹងថាយើងសម្លាប់ព្រះជាឲ្យយើងក្របមេឈើចោលទៅដល់នោះគាត់ទៅលើទៅព្រះជាអញ្ចឹងភ័យញ័រទៅត្រូវក
ថ្លាយធម្មតារាជាមិនទៅល្មាក់ល្មមមែនណាចឹងទៅបាននិយាយឲ្យសត្វតែគុំពៈអ្នកឯងនិយាយឆ្កួតអញ្ចឹងមិននិយាយឆ្កួតអញ្ចឹងព្រោះថាពរាជាទាំងឡាយយាងមកអំពីចម្ងាយត្រង់រងរឿងដូចជាកំណោភ្លើងអញ្ចឹងណាអស្ចារ្យណាស់ណាទៅសេកនឹងគេស្ដីឲ្យវិញមិនអ្នកឯងនឹងសវឹងហ៎សវឹងអត់ដឹងអីហ្មងមកចង់កំញោយយើងមកតែយើងខ្លាចអូខ្លាំងណាស់សេកហ្នឹងអ្នកស្អប់ខ្ពើមចោរកម្មអត់ចង់លួចទៀតទេហ៎មិនព្រោះមេដារបស់យើងនឹងអាក្រាតគេយកម្ដាយប្រពន្ធចោលហ្នឹងគេយករាប់អានជាម្ដាយព្រោះចោលគេមានប្រពន្ធដែរណាម្ដាយគេហ្នឹងម្ដាយមនុស្សហ្នឹងឆ្លៀតស្លឹកឈើទេអញ្ចឹងទៅមិនអាងម្ដាយយើងនឹងអាក្រាតបានជាញីញយចង់គម្រាមយើងហ្នឹងសេចក្ដីខ្លាំងពុំមកចរចាគ្នាអញ្ចឹងរាជាភ្ញាក់ស្ដាប់ឮទាំងអស់ដល់ស្ដាប់ឮអញ្ចឹងទៅភ័យបណ្ដោយរាជាកេះសារថៃងើបណែនេះសារថៃសម្លាញ់អ្នកចូលងើបឡើងក្រោកឡើងទៅរត់ទៅលឿនយើងអត់នៅនឹងកើតទេយើងទៅកន្លែងដតៃវិញបានទេបាក់សៃនឹងដូចនិយាយអីចឹងងើបអីនោះងើបឡើងអីព្រះអង្គចាំទូបង្គំរៀបចំពឹបក្រោកទៅបោសេះប្រុចទៅក្រុមទៅសេកនឹងគឺខឹងចុងភៅនិយាយខឹងនឹងចោលទៅណាអស់ទៀតណាវាឱកាសល្អមកដល់ហើយណាមិនក៏បដោយឲ្យពរាជីរត់បាត់អញ្ចឹងបានថាពួកចោលក្នុងអាស្រមនៅក្នុងទីណាទៅណាអស់ទៅហើយកន្លែងគេហ្នឹងគេអាស្រមដែរណាពួកចោលហ្នឹងទៅណាអស់ទៅហើយអេះនិយាយអញ្ចឹងសេកហ្នឹងប្រុសរបស់គេដែរអ្នកស្ដេចក្នុងដែនបញ្ចាហ្នឹងទៅផុតបាត់ហើយយើងអត់អាចដើម្បីនឹងចាប់បានទៀតទេអ្នកទាំងឡាយឆាប់ចាប់ធ្នូដាវលំពេងអ្នកស្ដេចនៅក្នុងដែនបញ្ចាហ្នឹងកំពុងតែទៅហើយអ្នកទាំងឡាយកុំឲ្យរត់រួចអស់សោះបជាគេអញ្ចឹងពួកឯងសេកសោះបបមើលរឿងសេកកាអញ្ចឹងដែររឿងតុកតាណាបបមើលតុកតាខាងចៅណាខាងចៅឲ្យសេកខាងចៅសេកខាងតួអញ្ចឹងណាណាអញ្ចឹងឯងរឿងហ្នឹងអញ្ចឹងតាមក្នុងកាណោះព្រះអង្គក៏ទៅដល់កន្លែងតបតបអត់តបនៅដែរនៅតែសេកទៅព្រះជាគាត់ទៅចូលទៅដល់អញ្ចឹងទៅសេកហ្នឹងក៏ឃើញមកស្វាគមន៍និយាយពាក្យពីរោះណាទៅនិយាយរាក់ទាក់ថាបបិទ្ធមហារាជព្រះអង្គស្ដេចមកស្រួលហើយណានិយាយភាសាសេកគេណាមួយទៀតដំណើររបស់ព្រះអង្គមិនទាស់ទេព្រះអង្គជាធំយាងមកដល់ហើយសូមទ្រង់មានព្រះបន្ទូលប្រាប់នៅរាជបំណងមកដែលមានក្នុងដំណើរយាងមកនឹងព្រះអង្គចង់មកព្រះអង្គមានកិច្ចអីនិយាយភាសាសេកស្រួយស្រេះមិនដូចសម្លេងខ្មែរទេសម្លេងស្រួយ
បើពិតបរាជាសូមព្រះអង្គសោយនៅផ្លែតលប់ជាទីគាប់ចិត្តនៃព្រះហរតីចេះភាសាស្ដាយទៀតណាផ្លែស្រគំនិងផ្លែដង្គៀបក្តាមតូចតូចដល់ប្រសើរដល់ប្រសើរប្រសើរនេះព្រះអង្គសោយចុះបើពិតមហារាជទឹកនេះសោតក៏តិចដែលពួកឥសីនាំមកអំពីជ្រោះភ្នំសូមព្រះអង្គសោយនៅទឹកអំពីជ្រោះនោះចុះបើព្រះអង្គប្រាថ្នាត្រូវការសោយនោះពួកឥសីអ្នកនៅក្នុងអាស្រមនេះទៅកាន់ព្រៃដើម្បីស្វែងរកអាហារអស់ហើយសូមព្រះអង្គក្រោកឡើងណាយកនៅខ្លួនឯងចុះដងបានទេខ្ញុំដងអត់កើតទេដឹងលើកមិនជូនព្រះអង្គទេព្រះអង្គយកខ្លួនឯងទៅខ្ញុំព្រះអង្គអត់មានដៃថ្វាយទេថាអញ្ចឹងណាចេះនោះចេះសេចណាថាព្រះអង្គយកខ្លួនឯងទៅទូបង្គំអត់មានដៃយកទៅថ្វាយទេអូចេះនោះខ្នាញ់ណាលើអញ្ចឹងណាញាតិញោមណាអញ្ចឹងទៅវរាជាខោលើសេចហ្នឹងកន្លែងស្លងដល់ស្ដាប់សេចហ្នឹងនិយាយព្រោះចេះដូចមនុស្សអញ្ចឹងបានវរាជាក៏ថាសត្វបក្សីដែលមានកំណើតពីរដងនេះល្អម៉ាស់ហើយប្រកបដោយធម៌ណាស់ទេតាហើយចំណែកសេចក្រៅពីនោះនិយាយពាក្យអាក្រក់នោះអាក្រក់សិតទៅសម្លាប់ឯងចូលចងនៅស្ដេចនេះចូលសម្លាប់នៅស្ដេចនេះអ្នកទាំងឡាយកុំលែងជីវិតហើយយើងមិនអាចនៅបានទេមកកន្លែងនេះមកកាន់ទីដែលមានសេរីសួស្តីតិជាថាអញ្ចឹងនិយាយប្រាប់សេចអញ្ចឹងថាចុះសេចមុនហ្នឹងមិនក៏កាចម៉េះហើយសេចនេះមិនក៏ព្រោះហើយស្លូតអញ្ចឹងទៅសេចហ្នឹងក៏គេថាបើបិទ្ធបរិយជាយើងខ្ញុំទាំងពីរអ្នកហ្នឹងជាបងប្អូននឹងគ្នាគេរៀបរាប់ណាគេដើរចុះដើរឡើងកាច់រៀងទៅនោះគាត់គេយើងខ្ញុំទាំងពីរអ្នកហ្នឹងជាបងប្អូននឹងគ្នារួមផ្ទៃមានមេត្តាតែមួយធំឡើងនៅលើដើមឈើតែមួយប៉ុន្តែឃ្លាតគ្នាក្នុងខេត្តផ្សេងគ្នាអ្នកបែកគ្នាសត្វតិកុម្ពៈនឹងទៅនៅក្នុងសំណាក់នៃពួកចៅឯខ្ញុំព្រះអង្គមកនៅក្នុងសំណាក់នៃពួកឥសីក្នុងទីនេះសត្វតិកុម្ពៈនឹងចូលទៅកាន់សំណាក់នៃពួកអសប្បរៈខ្ញុំព្រះអង្គចូលមកកាន់សំណាក់នៃពួកសប្បរៈហេតុនោះបានជាសត្វតិកុម្ពៈនឹងខ្ញុំនឹងមានធម៌ផ្សេងគ្នាមានធម៌ផ្សេងគ្នាន័យថាមួយមានធម៌ចៅមួយទៀតមានធម៌ឥសីណាធម៌ផ្សេងគ្នាហ្នឹងគឺធម៌ចៅចៅហ្នឹងគេប្រហាត់ធម៌អីដឹងណាគេរៀបរាប់ឥសីតើចឹងទៅបានសត្វណាបានពុផៈពុផៈកុម្ភៈសវៈបោតកៈហ្នឹងសំដែងធម៌ដែលធម៌ប្រាពរាជាថាការសម្លាប់ក្តីការចងក្តីការប្លន់ក្តីបន្លំការបញ្ឆោតការប្លន់ការកំហែងមាននៅក្នុងសំណាក់ចៅណាប្រាប់អញ្ចឹងហើយសំលេងបរោះណាសំលេងសេកនិយាយបែបថាភាសាសេកហើយនិយាយវាមិនច្បាស់ដូចមនុស្សទេប៉ុន្តែស្ដាប់បានស្ដាប់បានថាការចាប់ចងការប្លន់ការបញ្ឆោតការគំរាមកំហែងនឹងមាននៅក្នុងសំណាក់ចៅណាសត្វតិកុម្ភៈនឹងដែលជាបងប្អូនខ្ញុំនឹង
គេរមែងសិក្សាអំពីធម៌ទាំងអស់នោះក្នុងសំណាក់ដីចៅនោះរៀនទាំងអស់ព្រះអង្គឲ្យរៀនទាំងអស់ចេះអីគេការគម្រាមកំហែងការសម្លាប់មិនគឺគេចេះទាំងអស់សេចក្តីពិតក្តីសច្ចរិតក្តីការមិនបៀតបៀនក្តីការសង្រួមក្នុងសិលក្តីការទូមានឥន្ទ្រីក្តីមាននៅក្នុងទីនេះនៅក្នុងសំណាក់នៃអិស័យនេះបបិទ្ធព្រះភិតរៈហៅស្ដេចសភិតរៈចេះទៀតណាខ្ញុំព្រះអង្គធំឡើងនៅលើចង្កេះនៃពួកអិស័យអ្នកឲ្យអាសនៈនឹងទឹកនៅជាមួយអិស័យគួយលើផ្លូវអិស័យរហូតណាអិស័យបាយទឹកអីហ្នឹងក៏បោនៅនឹងបបិទ្ធពរិជាពិតណាស់បុគ្គលគប់រកបុគ្គលណាទោះសប្បុរសក្តីឬអសប្បុរសមានសិលឬអត់សិលរមែងលុះក្នុងអំណាចនៃបុគ្គលនោះយល់ទេយ៉ាងយ៉ាងហេរាជាភជតេសន្តាំងវាយតាំងយតិវាអសេសៃសៃលវន្តាំងវិសៃឡាំងវាបាសាំងតាសេវកជតេថាបុគ្គលគប់រកបុគ្គលណាគប់រកណាទោះមានសិលក៏ដោយអត់សិលក៏ដោយសប្បុរសក៏ដោយឬក៏អសប្បុរសបុគ្គលនោះរមែងនឹងទៅជាបុគ្គលដូចបុគ្គលនោះដែរលុះក្នុងអំណាចនៃបុគ្គលនោះបុគ្គលធ្វើនៅបុគ្គលបែបណាឲ្យជាមិត្តធ្វើណាម្នាក់ឲ្យមកជាមិត្តចូលគប់រកបុគ្គលបែបណាបុគ្គលនោះក៏មានអាការៈបែបនោះដែរគឺដូចគ្នាហ្មងបាននៅជាមួយគ្នាកើតហើយបើអធិស្ស្រ័យមិនចូលចិត្តមិនដូចគ្នាទេអត់អាចនៅជាមួយគ្នាកើតទេអានឹងអញ្ចឹងកូនសិស្សគប់រោគនៅអាចារ្យផ្ដេសផ្ដាស់ណាកូនសិស្សគប់រោគនៅអាចារ្យផ្ដេសផ្ដាស់អាចារ្យនោះដែលកូនសិស្សគប់រោគហើយរមែងប្រឡាក់កូនសិស្សដែលមិនប្រឡាក់ដោយបាបធម៌ណាគ្រូយ៉ាងម៉េចកូនសិស្សអញ្ចឹងប៉ិនតែកូនសិស្សខ្លះក៏មិនដូចគ្រូដែរហ្នឹងអញ្ចឹងប៉ិនតែភាកច្រើនបើគ្រូយ៉ាងណាអាចារ្យយ៉ាងណាកូនសិស្សហ្នឹងវារមែងបាននៅធររបស់អាចារ្យនោះដូចសដែលជ្រលក់ដោយថ្នាំពឹសតែងប្រឡាក់នៅបំពង់សអញ្ចឹងប្រឡាក់មិនអាចជៀសផុតទេព្រោះភ័យអំពីការប្រឡាក់អ្នកប្រាជ្ញទើបមិនយកបុគ្គលលាមកមកជាសម្លាញ់ញាតញោមខ្លាចប្រឡាក់លាមកចឹងយកលាមកមកក្បែរកើតអត់អត់ទេខ្លាចប្រឡាក់មិនអាចនៅក្បែរបានទេដូចយើងខ្លាចផុកចឹងណាយើងមិនហ៊ានដើរក្បែរទេខ្លាចប្រឡាក់យ៉ាងណាអ្នកប្រាជ្ញមិនយកបុគ្គលលាមកមកជាសម្លាញ់ទេអ្នកប្រាជ្ញចេះសេកសេចបណ្ឌិតញាតិញោមជនណាខ្ចប់នៅត្រីស្អុយដោយចង់ស្បូវភ្លៀងសំបីស្បូវភ្លៀងនោះក៏មានក្លិនស្អុយផ្សាយចេញទៅប្រហុកខ្ចប់នឹងស្លឹកចេកស្លឹកចេកនឹងស្អុយអត់ស្អុយចុះបើយកស្លឹកចេកនឹងទៅខ្ចប់នៅផ្កាតំអងផ្កាក្អូបអត់អូអានឹងចឹងបុគ្គលគប់រកបុគ្គលនៅបុគ្គលពាលរបស់ជននោះក៏យ៉ាងនោះដែរការដែលប
្រឡាក់ដោយក្លិនស្អុយហ្នឹងវាស្មើគ្នានឹងខ្សែគប់នៅបកុលពីនឹងឯងណាជឿណាខ្ចប់ក្លឹមគ្រឹស្នាដោយស្លឹកឈើសំបីស្លឹកឈើក៏មានក្លិនក្រអូបផ្សាយចេញទៅការគប់រកអ្នកប្រាជ្ញរបស់ជឿនោះក៏យ៉ាងនោះដែរព្រោះហេតុនោះបកុលជាអ្នកប្រាជ្ញដឹងច្បាស់នៅបញ្ញាចាស់ទុំរបស់ខ្លួនណាដូចជាខ្ចប់ស្លឹកឈើមិនគួរគប់រកអសប្បរៈទេណាការខ្ចប់ស្លឹកឈើដោយរបស់កោបព្រមែងកោបអញ្ចឹងដើម្បីឲ្យកោបក្នុងជីវិតរបស់យើងវាតន់តែសែបគប់ពួកសប្បរៈណាត្បិតពួកអសប្បរៈណាតែងនាំទៅកាន់នរកណាអសប្បរៈតែងនាំទៅកាន់នរកចំណែកខាងសប្បរៈតែងផ្ដោតនៅសុគតិណាសេចនឹងគេទេសនាឲ្យព្រះជាស្ដាប់ព្រះជានឹងបរុសទាំងសម្ដីបរុសទាំងធរណាបរុសណាសេចនេះចេះទេសណោះណាចេះសម្ដែងធរទៀតព្រះជាស្ដាប់ជ្រះថ្លាអូជ្រះថ្លាជួនជាពេលហ្នឹងតបោះក៏មកដល់ល្មមតបោះមកអញ្ចឹងទៅសេចនឹងក៏គេប្រាប់រៀបរាប់ប្រាប់តបោះហ្នឹងទៅព្រះជានឹងមកចឹងទៅតបោះហ្នឹងក៏ទទួលហើយរាជាទៅថ្វាយបង្គំតបោះទាំង500អង្គហ្នឹងថាលោកម្ចាស់គង់នៅទីនេះក្បែរចៅអញ្ចឹងមិនសមគួរទេទៅនៅក្នុងឧទ្យានរបស់ខ្ញុំកណាចាំខ្ញុំកណាសុំទំនុកម្រងសុំទំនុកម្រងតបោះក៏ព្រមទៅទៅនៅនាំសេចនាំអីទៅរហូត7តំណគ្រាន់តែទំនុកម្រងណាតបោះនឹងនៅនឹងត7តណហើយកូនពរាជាពរាជាសោយទីវង្គត់ទៅទៅទេវលោកដែលទំនុកម្ដងតបោះស្ដាប់ធម៌របស់សេចនឹងអស់ជីវិតទៅទៅកាន់ទេវលោកកូនរបស់ពរាជានឹងក៏បដិបត្តិទំនុកម្ដងតបោះតទៀតតគ្នា7តណរហូតទៅហើយសេចនឹងក៏រស់នៅរហូតដល់អស់ជីវិតក៏ទៅតាមយថាកម្មទៅណាតែយ៉ាងណាគឺយ៉ាងដឹងឯងបានព្រះអង្គទ្រង់នាំធម្មទេសនានឹងមកទ្រង់ប្រជុំជាដកត្រាស់សម្ដែងថាមនីភិក្ខុទាំងឡាយសត្វតិកុម្ភៈកុម្ភៈសវៈបោតិកៈនោះគឺបានមកជាភិក្ខុទេវទត្តកាចមកទេវទត្តទៅកើតជាសេចកាចទៀតនិស័យហេតុអីបានជាខ្យល់នឹងមិនបក់ទៅនៅជាមួយនឹងព្រះតបោះណាមកពីនិស័យចិត្តនឹងវាទៅអញ្ចឹងទៅអញ្ចឹងហើយបរិស័ទចោលក្នុងកាលនោះបានមកជាបរិស័ទរបស់ទេវទត្តក្នុងពេលនេះហើយបរិស័ទអតបោះទាំង500ក្នុងកាលនោះបានមកជាពុទ្ធបរិស័ទក្នុងពេលនេះចំណែកខាងពរាជាបានមកជាព្រះអនន្តពរាជាបានមកជាព្រះអនន្តហើយពុផៈកុម្ពៈសវៈបោតិកៈគឺតថាគតនេះឯងសូមអនុមោទនាទុក្ខបតាចណិតទុក្ខាភយាបតាចណិតភយាសោកបតា
ហើនតសាពេបេបាអនិដោសាទទាំងឡាយទាំងពួងដែលដល់ហើយនៅសេចក្តីទុកសូមឲ្យជាសាទបាទសេចក្តីទុកទៅដែលដល់ហើយនៅភ័យបាទភ័យទៅដែលដល់ហើយនៅសេចក្តីសោកសូមឲ្យជាសាទបាទសេចក្តីសោកទៅសូមអនុមោទនាបុណ្យ